នេះជាក្តីបំណងរបស់ប៉ាហើយនឹងម៉ាក់គឺចង់ឃើញកូនកូននេះរៀបការជាមួយអ្នកខ្ពង់ខ្ពស់ណាម្នាក់ប្រពៃសំបាយនឹងនុំស្រលាញ់ត្រូវបងខំចិត្តបងខ្លាំងប៉ុណ្ណាបើស្នេហ៍ស្មងហើយកុំបៃជីវៈទួងវាសនាមិនបានជួបគ្នាបងមើលតែជំនាញមិនជាគ្រួសារបងទេនេះមួយអូនដឹងហើយថាពិបាកយ៉ាងណាពេលដែលរៀបរានៅក្បែរក៏លានដឹងហើយលឺហើយពីរឿងគ្រួសារត្រូវដាក់ផ្លូវណាយើងទាំងពីរអូនព្រមជឿចាំពេលក្រោយស្រីត្រូវចាំក្នុងចិត្តថាមានស្នេហាត្រូវជឿចាប់បងកាប់បងកាត់ធ្វើវិញស្នេហាណាលោកអីតែក្តីហើយរវៃព្រួនគ្នាបងស្មោះនឹងបងបងក៏យល់ដែរត្រង់ត្រៃកុំចោលចោលអូនជួយយំទៅអូនទៅអូនព្រោះយើងគ្មាននិស្ស័យជួបគ្នាវិញជាថ្មីឡើយអូស្មោះ